ងអស់គ្នាចូលមកដល់កន្លែងនេះដើម្បីគេឲ្យយើងត្រួតពិនិត្យជាមួយនឹងឈ្មោះនិង ID របស់យើងហើយជាមួយនឹងតម្លៃក៏គេបានបញ្ជាក់ដែរហើយជាមួយនឹងការទូទាត់លុយគឺ PayPal អញ្ចឹងគឺដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺការទូទាត់ប្រាក់សរុបគឺអស់ត្រឹមតែ 0.97% ទេបន្ទាប់មកអ្នកទាំងអស់គ្នាចុចអក្សរពណ៌ហើយសម្រាប់អ្នកមកថ្មីកុំភ្លេចជួយចុច Subscribe ហើយបើកសញ្ញាកណ្ដឹងហើយយកពាក្យថា All ដើម្បីទទួលបានវីដេអូថ្មីៗមុនគេនៅពេលដែលខ្ញុំ Upload វីដេអូក្រោយៗទៀត โอเคสุดท้ายในตอนนี้ช่วยชมในยมบาลบันดองเตไรโปรอะไรเกมมิ่งสวากุมมากันวิดีโอทำไมโอเคในขั้นตอนไหนนั่งได้คือยมบาลในยีตรุเตียเติงชมในการดาไดมอนทัวร์มาย้อนจนนั่งจังนะบริษัทแต่มีคะแนนยังกดชาร์ตมาสู่ยมเชิญเป็นแต่เติงชมในการดาไดมอนในขั้นตอนเขาดาชอบจังในตอนนี้จังตามเปิดวิดีโอนี่คือยมอัตรังยีที่บริษัทตีมวยคือวิปปะปอดขางเก้ไฮมวยเทียดคือยมบาลมีตัวบางการประมูลในปีขางนาเต้คือยมส่งไปเจ้าหาในក្នុងវីដេអូហ្នឹងអូខេតាអញ្ចឹងយើងកុំឲ្យខាតពេលវេលាយូរយើងចូលទៅមើលពីរបៀបដាក់លុយទាំងអស់គ្នាថាធ្វើម៉េចដើម្បីឲ្យចំណេញអូខេអញ្ចឹងនេះគឺជារូបភាពជំរឹះការទូទាត់លុយនៅក្នុង Coda Shop អញ្ចឹងដូចអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងនៅពេលដែល Coda Shop update ឡើងគឺមានការឡើងថ្លៃអញ្ចឹងណាហើយមួយទៀតគឺដូចអ្នកទាំងអស់គ្នាបានឃើញជាមួយនឹងរូបភាពដែលខ្ញុំបង្ហាញហ្នឹងគឺខ្ញុំមិនចាំបាច់និយាយឈ្មោះទេនាំតែប៉ះពាល់ដល់ខាងគេអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលបានហើយអ្វីដែលខ្ញុំនិយាយបានគឺអ្នកទាំងអស់គ្នាអាចដាក់នៅក្នុង PayPal ក៏បាន PayGo ក៏បានឬក៏ Wing ក៏បានហើយខ្ញុំសូមបញ្ជាក់ម្ដងហើយម្ដងទៀតគឺខ្ញុំអត់មានទទួលបានការប្រម៉ូទពីអ្នកណាទេព្រោះរសារតែមានគ្នាយើងក៏សួរខ្ញុំច្រើនមែនតើអញ្ចឹងខ្ញុំក៏លើកយកមកបង្ហាញដល់អ្នកទាំងអស់គ្នាបានឃើញតែម្ដងទៅអញ្ចឹងខ្ញុំរីកមិនឲ្យអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹង PayPal បានព្រោះរសារតែ PayPal ទី1គឺងាយស្រួលក្នុងការបង្កើតដោយគ្រាន់តែយើង sign in ជាមួយនឹងលេខទូរស័ព្ទរបស់យើងហើយវាឈ្មោះពិតរបស់យើងទៅគឺបានអ្នកទាំងអស់គ្នាជាមួយនឹង PayPal ណាអញ្ចឹងដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺការទូទាត់មួយរៀលគឺត្រឹមតែ 0.97% ទេអ្នកទាំងអស់គ្នាអញ្ចឹងគឺវាគ្រាន់បានដែរកាលពីមុនគឺមួយរៀលស៊ីមួយរៀលតែឥឡូវហ្នឹងគឺមួយរៀលតតែថែមកន្ទុយมันអាចធ្វើបានអញ្ចឹងណាអូខេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នារើសជម្រើស PayPal ហ្នឹងហើយអ្នកទាំងអស់គ្នាគ្រាន់តែចុចការទូទាត់របស់អ្នកទាំងអស់គ្នាទៅគឺវានឹងនាំអ្នកទាំងអស់គ្នាចូលមកដល់កន្លែងនេះដើម្បីគេឲ្យយើងត្រួតពិនិត្យជាមួយនឹងឈ្មោះនិង ID របស់យើងហើយជាមួយនឹងតម្លៃក៏គេបានបញ្ជាក់ដែរហើយជាមួយនឹងការទូទាត់លុយគឺ PayPal អញ្ចឹងគឺដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺការទូទាត់ប្រាក់សរុបគឺអស់ត្រឹមតែ 0.97% ទេបន្ទាប់មកអ្នកទាំងអស់គ្នាចុចអក្សរពណ៌ Q ដែលគេថាបញ្ជាក់យល់ព្រមហ្នឹងអ្នកទាំងអស់គ្នាចុចទៅគឺវានឹងនាំអ្នកទាំងអស់គ្នាមកដល់កន្លែងនេះអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចូលមកដល់កន្លែងនេះអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើបន្តទៀតគឺអ្នកទាំងអស់គ្នាចុចអក្សរពណ៌ Q ដែលគេដាក់ថាបន្តហ្នឹងទៅហើយអាកន្លែងហ្នឹងគឺគេគ្រាន់តែបញ្ជាក់ជាមួយនឹង item ដែលយើងទិញឯងគឺគេដាក់ថា Mobile Legend ហើយខាងលើគឺគេឲ្យយើងបញ្ចូលជាមួយនឹងលេខទូរស័ព្ទអញ្ចឹងយើងចុចបន្តទៀតទៅអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចូលមកដល់កន្លែងនេះអ្នកទាំងអស់គ្នាគ្រាន់តែចុចបំពេញជាមួយនឹងលេខទូរស័ព្ទដែលអ្នកទាំងអស់គ្នាបង្កើតជាមួយនឹង PayPal ទៅហើយអ្នកទាំងអស់គ្នាចុចសញ្ញាព្រួញទៅគឺបានហើយហើយមួយទៀតគឺខ្ញុំសូមបញ្ជាក់ដល់អ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាបញ្ចូលជាមួយនឹងលេខទូរស័ព្ទហ្នឹងគឺមិនបាច់ចាំដាក់ក្បាល0ទេឧទាហរណ៍ថា010យើងដាក់10មកតម្រងមកអូខេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចុចសញ្ញាព្រួញចុចទៅបន្តទៀតហ្នឹងគឺវានឹងលោតមកដល់កន្លែងនេះនៅពេលដែលអ្នកទាំងអស់គ្នាមកដល់កន្លែងនេះគឺគេបញ្ជាក់ជាមួយនឹងលេខទូរស័ព្ទរបស់អ្នកទាំងអស់គ្នាហើយអាលេខទូរស័ព្ទនៅខាងលើហ្នឹងដោយសារតែខ្ញុំបាំងទេហើយនៅអាចំណុចទី2គឺគេឲ្យយើងបំពេញជាមួយនឹងលេខកូដ6ខ្ទង់ដែលគេហៅថាលេខកូដ OTP អញ្ចឹងលេខកូដហ្នឹងគឺគេផ្ញើចូលនៅក្នុង app PayPal របស់យើងអញ្ចឹងយើងចូលទៅក្នុង app PayPal របស់យើងមកហើយយើងចូលនៅកន្លែង notification ទៅគឺអ្នកទាំងអស់គ្នានឹងបានឃើញលេខកូដ6ខ្ទង់ហ្នឹងហើយហើយនៅអាខាងក្រោមដែលគេដាក់ពាក្យថា your wallet PIN ហ្នឹងអញ្ចឹងកន្លែងហ្នឹងគឺជាលេខកូដ4ខ្ទង់ដែលយើង verify នៅក្នុង app របស់យើងអញ្ចឹងកន្លែងហ្នឹងគឺយើងដាក់ជាមួយនឹងលេខកូដ verify app របស់យើងមកគឺបានហើយអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាចុចពាក្យថា buy now ហ្នឹងមកគឺអ្នកទាំងអស់គ្នានឹងទទួលបានពេជ្រភ្លាមៗតែម្ដងអូខេអញ្ចឹងតាក់ទងជាមួយនឹងការទិញពេជ្រនៅក្នុង Coda Shop ដោយបង់ប្រាក់តាម PayPal ហ្នឹងគឺវាមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់នៅអ្វីដែលខ្ញុំបញ្យល់ដល់អ្នកទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់អូខេអញ្ចឹងខ្ញុំក៏អរគុណដល់អ្នកទាំងអស់គ្នាជាមែនតើដែលបានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ហើយបើសិនជាគ្នាយើងពេញចិត្តនឹងវីដេអូហ្នឹងកុំភ្លេចជួយចុច Like នឹងវីដេអូហ្នឹងម្នាក់មួយជួយចុច Subscribe បើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេនៅពេលដែលខ្ញុំ Upload វីដេអូក្រោយៗទៀតអូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយយើងចាំជួបគ្នានៅវីដេអូក្រោយបាយបាយ